ខាន់រដ្ឋបាលចលផលប្រលែងកូនត្រីនិងកូនបង្កងពូចំនួន 20,000 ក្បាលនៅក្នុងតំបន់ទំនប់វិរីអកិសនីនៅព្រឹកថ្ងៃទី3កញ្ញានេះខណ្ឌរដ្ឋបាលចលផលកម្ពុជាបានរៀបចំធ្វើពិធីលែងកូនត្រីនិងកូនបង្កងពូចំនួន 20,000 ក្បាលចូលទៅក្នុងទឹកនៅក្នុងតំបន់ទំនប់វិរីអកិសនីចុកកំចៃដែលស្ថិតនៅភូមិស្នំ7ឃុំមាក់ប្រាំងស្រុកទឹកឈូពិធីនេះបានធ្វើឡើងក្រោមអធិបតីរបស់ឯកឧត្តមខួយខុនហួរអភិបាលនៃគណៈអភិបាលខេត្តកំពតព្រមទាំងមន្ត្រីជាច្រើនរូបទៀតលោកសោសរិននាយខណ្ឌរដ្ឋបាលចលផលខេត្តកំពតបានមានប្រសាសន៍ថាការប្រឡែងកូនត្រីពូជនិងបង្កងនៅថ្ងៃនេះគឺជាលើកទី3ហើយដែលការប្រឡែងនេះគឺរួមចំណែកចូលនៅការបង្កើនពូជមច្ឆាជាតិឆ្លៀតឱកាសនោះផងដែរឯកឧត្តមខួយខុនហួរក៏បានធ្វើការអំពាវនាវទៅដល់ប្រជាពលរដ្ឋសូមមេត្តាឈប់ប្រើប្រាស់នៅឧបករណ៍ខុសច្បាប់តទៅទៀតព្រោះតែឧបករណ៍ទាំងនោះវានឹងបំផ្លាញនិងធ្វើឲ្យបាត់បង់ពូជមច្ឆាជាតិយ៉ាងឆាប់រហ័ស